ស្ត្រីជនជាតិអ៊ុយក្រែនម្នាក់ដើររកប្តីស្រាប់តែប្រទះឃើញសាកសពប្តីដែលត្រូវទាហានរុស្ស៊ីបាញ់សម្លាប់គេសង្កេតឃើញថាមានសាកសពស៊ីវិលជាច្រើនបានដេកស្លាប់នៅពីពេញផ្លូវក្នុងតំបន់បូជាប្រទេសអ៊ុយក្រែនដែលជាប់ពាក់ព័ន្ធនឹងទង្វើរបស់ទាហានរុស្ស៊ីអ្វីដែលគេសង្កេតបំផុតនោះគឺស្ត្រីចំណាស់ម្នាក់បានស្វែងរកប្តីរបស់គាត់នៅក្នុងតំបន់នេះក្រោយពីប្តីរបស់គាត់ត្រូវបានទាហានរុស្ស៊ីចាប់ខ្លួនយកទៅក៏ប៉ុន្តែរកមិនឃើញឡើយពលគឺត្រឹមឃើញតែសាកសពដែលដេកស្លាប់នៅលើដងផ្លូវយ៉ាងអនោចអធមទៅវិញស្ត្រីខាងលើមានឈ្មោះថាតាន់យ៉ានីដាស្គីលស្កាហើយប្តីរបស់អ្នកស្រីដែលបានបាត់ខ្លួនមានឈ្មោះថាវ៉ាស៊ីលអ៊ីវ៉ាណូវិចដែលលោកបម្រើការងារជាមន្ត្រីកងទ័ពជើងទឹកស្ត្រីជាប្រពន្ធចំណាំសាកសពដីបានដោយសារអាវនិងខោដែលគាត់ធ្លាប់ពាក់ពីមុនមកបើតាមការសង្កេតលើសាកសពឃើញថាបរិសុទ្ធនេះត្រូវទៅហានរុស្ស៊ីបាញ់ចំក្បាលតាក់ទងទៅនឹងកងទ័ពរុស្ស៊ីប្រព្រឹត្តនៅទាំងវើសម្រាប់រង្គៀលទៅដល់ពលរដ្ឋអ៊ុយក្រែននេះប្រធានាធិបតីអាមេរិកលោកជូបៃដិនក៏បានអំពាវនាវឲ្យមានការកាត់ទោសបរិសុទ្ធខ្លាំងរុស្ស៊ីលោកវ្លាឌីមៀពូទីនក្រោមស្នាដៃនៃអ៊ុក្រែនកម្មសង្គ្រាមដ៏សាហាវគូខើជាទីបំផុតទៅលើពលរដ្ឋអ៊ុយក្រែនហើយលោកជូបៃដិនបាននឹងដាក់ទណ្ឌកម្មឲ្យខ្លាំងក្លាបន្ថែមទៀតបន្ទាប់ពីឃើញទាំងវើដល់ប្រិយផ្សាយសម្រាប់រង្គៀលសាកសពរីបាយពេញដងផ្លូវនៅក្នុងទីក្រុងបូជាកាលពីពេលកន្លងទៅនេះបើយោងតាមលោកបៃដិនបាននិយាយនៅក្នុងសន្ទរកថាថាអ្នកទាំងអស់គ្នាបានឃើញហើយថាមានអ្វីកើតឡើងនៅក្នុងទីក្រុងបូជាដែលជាទីក្រុងមួយជុំវិញរដ្ឋាភិបាលប្រជាជនអ៊ុយក្រែនជាច្រើនដេកស្លាប់រង្គៀលយ៉ាងអនោចអធមពីពេញដងផ្លូវមើលហើយគួរឲ្យសង្វេគពន់ពេកនេះអំពើខុសខើដល់ប្រិយផ្សាយរបស់មេដឹកនាំផ្ដាច់ការលោកពូទីនដែលគេហៅថាអ៊ុក្រែនកម្មសង្គ្រាមសូមជម្រាបថាកាលពីដើមកន្លងទៅប្រធានាធិបតីអ៊ុក្រែនលោកសេឡែនស្គីបានធ្វើការចោទលើរុស្ស៊ីពីបាត់បន្លាយពូសាសបន្ទាប់ពីលោកបានទៅទស្សនាទីក្រុងបូជាត្រូវបានប្រទះឃើញប្រជាជនជាទីស្រឡាញ់របស់ខ្លួនជាច្រើនដេកស្លាប់ស្អុយរលួយរប៉ាត់រប៉ាយពេញទីក្រុងដែលជាអំពើប្រឡាយពូសាសលើអ៊ុយក្រែនក៏បាននឹងកំពុងទាមទារឲ្យពិភពលោកថ្កោលទោសនិងដាក់ទោសទណ្ឌកម្មបន្ថែមទៀតលើប្រទេសរុស្ស៊ីកាន់តែខ្លាំងចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា